I didn't get enough sleep last night. ខ្ញុំមិនបានគេងគ្រប់គ្រាន់កាលពីយប់មិញទេ Could you give me a hand with this? តើអ្នកអាចជួយខ្ញុំបន្តិចបានទេ I'll get back to you as soon as possible. ខ្ញុំនឹងឆ្លើយតបអ្នកវិញឲ្យបានឆាប់តាមដែលអាចធ្វើទៅបាន I'm running a bit late today. ថ្ងៃនេះខ្ញុំមកយឺតបន្តិច That sounds like a great idea. នោះស្ដាប់ទៅជាគំនិតដ៏ល្អមួយ I completely agree with your opinion. ខ្ញុំយល់ស្របទាំងស្រុងជាមួយមិត្តរបស់អ្នក I'm not sure if that's the right decision. ខ្ញុំមិនប្រកាសថានោះជាការសម្រេចចិត្តត្រឹមត្រូវទេ Would you mind opening the window? តើអ្នកអាចបើកបង្អួចឲ្យខ្ញុំបានទេ I really appreciate your help. ខ្ញុំពិតជាដឹងគុណចំពោះការជួយរបស់អ្នក It's been a long and exhausting day. វាជាថ្ងៃដ៏វែងនិងនឿយហត់ខ្លាំង Let's catch up sometime next week. តោះជួបគ្នានិយាយលេងនៅសប្តាហ៍ក្រោយ I haven't seen you in ages. ខ្ញុំមិនបានជួបអ្នកជាយូរមកហើយ What have you been up to lately? ថ្មីនេះអ្នករវល់ធ្វើអ្វីខ្លះ I need some time to think about it. ខ្ញុំត្រូវការពេលខ្លះដើម្បីគិតអំពីរឿងនេះ Thanks for being so understanding. អរគុណដែលអ្នកយល់ចិត្តខ្ញុំ I couldn't have done it without you. បើគ្មានអ្នកខ្ញុំមិនអាចធ្វើវាបានទេ I'm looking forward to the weekend. ខ្ញុំកំពុងទន្ទឹងរង់ចាំថ្ងៃចុងសប្តាហ៍ Things don't always go as planned. អ្វីមិនតែងតែដំណើរការដោយការគ្រោងទុកទេ You should take a break and relax. អ្នកគួរតែសម្រាកនិងបន្ធូរអារម្មណ៍ខ្លះ I'll do my best to help you. ខ្ញុំនឹងខិតខំប្រឹងប្រែងឲ្យអស់ពីសមត្ថភាពដើម្បីជួយអ្នក Could you please explain that again? តើអ្នកអាចពន្យល់ម្ដងទៀតបានទេ I didn't quite understand what you meant. ខ្ញុំមិនសូវយល់អ្វីដែលអ្នកចង់មានន័យទេ That's exactly what I was thinking. នោះពិតជាអ្វីដែលខ្ញុំកំពុងគិត I have mixed feelings about it. ខ្ញុំមានអារម្មណ៍ចម្រុះចំពោះរឿងនេះ It depends on the situation. វាអាស្រ័យលើស្ថានភាព We all make mistakes from time to time. យើងទាំងអស់គ្នាតែងតែធ្វើខុសពីមួយពេលទៅមួយពេល There's no need to worry about it. មិនចាំបាច់ព្រួយបារម្ភអំពីរឿងនេះទេ I hope everything works out well. ខ្ញុំសង្ឃឹមថាអ្វីនឹងប្រព្រឹត្តទៅដោយរលូន I'm trying to improve my English skills. ខ្ញុំកំពុងព្យាយាមបង្កើនសមត្ថភាពភាសាអង់គ្លេសរបស់ខ្ញុំ Practice makes perfect. ការអនុវត្តជាប្រចាំនាំទៅរកភាពជំនាញ